ba brother su sray ởនេះតាំងនេះមានtham takចង់លុំណាយកមកខ្ញុំទិញ brother យើងមកតបចូល game បងថ្ងៃនៅកោ2500 complete ជួយ subscribe channel God of PC game ផង brother បាទអ្នកនេះគឺជាស្ដែងភ្ញៀវរៀប Core i5 ជំនាន់ទី9ជាមួយនឹង VGA GTX 1660 Super brother 16 Super របស់ក្រុមហ៊ុន GB ទាំងហាល3ហើយគាត់ add លុយថែមយក RAM 16GB ម្ដងទៀត brother នោះ RAM ជាប្រភេទ RAM ភ្លើងអានេះថង់ brother បកថង់នឹងចេញទៅគឺឃើញស្អាតហើយបាទហើយបតនេះបតធម្មតាទេ brother បាទបតធម្មតានេះបើថ្ងៃក្រោយមានលុយយើងដកបតមានភ្លើងទៀតលយហ្មងបាទហើយ fan នៅខាងមុខគឺ4គ្រាប់ fan ភ្លើង3គ្រាប់នៅមុខខាងក្រោយទៀត4ទាំងអស់4គ្រាប់នេះគឺជាម៉ាស៊ីនដែលម៉ួយរៀបយកទៅប្រើប្រាស់ដូចជា office ឬក៏លេង game ឬក៏ design កាត់តអីមកមិនបាន brother Core i5 នេះជាមួយនឹង power supply ភ្លើងទៀត brother power supply ភ្លើង RGB ចឹងអ្នកនរគ្នាដែលចង់ build អាចមក build បាននៅ God brother ម៉ាស៊ីននេះគឺថ្មីទាំងអស់តែម្ដង warranty រយៈពេលពី1ឆ្នាំរហូតដល់3ឆ្នាំទៅតាម part នីមួយៗខុសគ្នាដោយ graphic card 16 Super ហ្នឹងគឺ warranty រយៈពេល3ឆ្នាំ2 GB ផ្ទាល់បប warranty 3ឆ្នាំ CPU 3ឆ្នាំបាទម៉ាស៊ីននេះឥឡូវកំពុងតែ build កំពុងតែ build រួចហើយ brother កំពុងដាក់កម្មវិធីឲ្យគាត់អានោះមិនមែនទេអានោះម៉ាស៊ីនមួយទៀតម៉ាស៊ីនទៀត2 brother 2ផ្សេងគ្នាអានេះដូចជាអានេះបាទនេះ brother អានេះបាទមួយទៀតមិញបាទអានេះ Core i5 ជំនាន់ទី9ចំណាមិញខ្ញុំថតនេះអានេះ i5 ជំនាន់ទី4បាទបៀតាមទឹកលុយប្រូបាទ335បៀអានេះ580លេងហ្គេមបានដែរហើយអានេះ335ណាហើយបើអត់មានលុយច្រើនតិចបៀយកអានេះ brother i5 ជំនាន់ទី9ហ្មងបាទ1660 Super អញ្ចឹងយើងបៀតាមទឹកលុយបាទបើអត់សូវមានលុយទេបៀមកទឹកទៅបើមានលុយយើងបៀថ្មីអញ្ចឹងទៅអូខេ brother កុំភ្លេចជួយ subscribe channel God of PC Game ផង brother បាទនេះគឺជាម៉ាស៊ីនថ្មីចំណែកនេះគឺជាម៉ាស៊ីន Edge បាទតែក៏មើលងាយណា Edge នេះបាទរកលុយបានច្រើនណាកប់សេរីបាទរ៉ាជំនាន់ទី4ឡើងគឺវា run smooth នេះ smooth ខ្លាំងបើជំនាន់ទី9នេះលែងនិយាយបាទបាទ i5 ជំនាន់ទី9បាទតែធម្មតាអូខេបើចំពោះការកាត់តវីដេអូខ្ញុំមក recommend នេះ i5 ព្រោះបើសិនជាអ្នកនរគ្នាទៅកាត់តវីដេអូគួរតែប្រើពួក Ryzen ពួកអីទៅគ្រាន់បាទឬក៏ CPU i7 ឡើងទៅវាកាត់លឿនបន្តិច i5 វាកាត់បានតែវា slow បាទបាទ CPU វាតែប៉ុន្មានគ្រាប់ណាហ្នឹងហើយអ្នកនរគ្នាកុំភ្លេចជួយ subscribe channel គាត់ផងបាទ